បាទសូមគោរពនឹងជម្រាបសួរប្រិយមិត្តទាំងអស់ដែលតែងតែនិយមតាមដានបាទស្ដាប់ព័ត៌មានលើបណ្ដាញសង្គមYouTube បាទជាទីមេត្រីស្វាគមន៍ពីការត្រឡប់មកជួបគ្នាបាទសាជាថ្មីម្ដងទៀតហើយបាទគណៈផងដែរខ្ញុំបាទមានអត្ថបទព័ត៌មានបាទថ្មីមួយទៀតហើយដើម្បីជម្រាបជូនពុកម៉ែបងប្អូនអ្នកស្ដាប់បាទដែលព័ត៌មាននេះក្រោមចំណងជើងថាមើលហើយទាំងទ្រង់ពេកលោកជំទាវហ៊ុនសិនណាតពូពាកបែបនេះក្រោយពីឃើញសវណ្ណរិទ្ធីបកស្រាយ
បាននមុននេះបន្តិចលោកសវណ្ណរិទ្ធីបានចេញវីដេអូនិយាយទាំងទៅភ្នែកជំនួញបញ្ហាក្នុងគ្រួសាររវាងលោកនិងភរិយាដោយប៉ុន្មានថ្ងៃមកនេះខាងភរិយារបស់លោកហាក់ដូចជាចង់បញ្ចេញនៅរឿងរ៉ាវមួយចំនួនតាក់ទងទៅនឹងអ្នកទី3តែយ៉ាងណាលោកសវណ្ណរិទ្ធីក៏បានមកបញ្ជាក់ថានេះគ្រាន់ជាការយល់ច្រឡំទេហើយនារីម្នាក់នោះគ្រាន់តែជាមិត្តភក្តិរបស់លោកតែប៉ុណ្ណោះ បាទលោកសវណ្ណរិទ្ធីបានសុំឲ្យភរិយាបាទរបស់លោកឈប់បើកកាយរឿងក្នុងគ្រួសារលើបណ្ដាញសង្គមទៀតទៅលោកសុំអង្វរមានរឿងបញ្ហាអ្វីដោះស្រាយជាមួយលោកហើយលោកនៅតែនិយាយថាលោកស្រឡាញ់ភរិយាណាស់ហើយអាណិតភរិយារបស់លោកមានជំងឺប្រចាំកាយហើយណាមួយត្រូវមើលថែកូនទៀត បន្ថែមពីនេះទៀតនោះលោកសវណ្ណរិទ្ធីក៏បានរំលឹកថាតាំងពីចេញពីពន្ធនាគារលោកមានបញ្ហាលុយកាក់ខ្លាំងសូម្បីតែការងារគាត់ត្រូវបានគេបាទឬឲ្យមិត្តភក្តិក៏លែងចង់រាប់អានលោកទៀតផងយ៉ាងណាក្រោយពីឃើញវីដេអូរបស់លោកសវណ្ណរិទ្ធីស្រាប់តែលោកជំទាវហ៊ុនសិនណាតបានបញ្ចេញមតិក្នុងនាមជាចាស់ទុំម្នាក់ដោយលើកឡើងនៅក្នុង ខមមិនថាខ្ញុំមិនចង់លោកមាត់ចូលក្នុងរឿងរបស់មួយទេតែបារោះនៅជាមួយគ្នាបាទមិនបាទសំទោះមិនចង់លោករឿងបាទរបស់មួយទេតែបារោះនៅជាមួយបាទជាមួយជាបាទជាគ្នាមិនចែកផ្លូវគ្នាតាមសម្រួលទៅយើងគិតថាបាទសម្ពុតរហែកនាំគ្នាបាទ ដកបាទនាំគ្នាដេតទៅកុំនាំគ្នាហែកថែមឈប់បានឈប់ទៅមិញសុំបាទនេះគឺជាពាក្យពេចន៍របស់លោកជំទាវបាទហ៊ុនសែនផងដែរបាទគឺចូលខមមិនទៅក្នុងវីដេអូរបស់លោកសវណ្ណរិទ្ធីដែលកំពុងឡាយនោះបាទគឺលោកជំទាវថាបាទបើសម្ពុតរហែកហើយបាទគឺកុំបាទចង់ន័យថាកុំនាំគ្នាហែកថែមបាទគឺគិតថាបើសម្ពុតរហែកគឺនាំគ្នាដេតទៅបាទកុំហែកបាទឈប់បានឈប់ទៅបាទមិញសុំ នេះបាទគឺជាពាក្យពេចន៍អនុសាសន៍របស់លោកជំទាវហ៊ុនសិនណាតផងដែរបាទក្នុងនាមជាអ្នកចាស់ទុំបញ្ចឹងអត្ថបទព័ត៌មានខ្លីក៏សូមបញ្ចប់បាទត្រឹមតែប៉ុណ្ណឹងបាទសូមប្រិមិត្តកុំភ្លេចចូលរួមចុច Subscribe បើរួចចុចសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូដូចជាព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទគណៈផងដែរខ្ញុំបាទសូមអរគុណសូមជម្រាបលា